បាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងបង្រៀនបន្តវីដេអូនៅក្នុងទូរស័ព្ទដៃរបស់យើងទាំងអស់គ្នាបាទហើយខ្ញុំកាត់ទៅតាមកម្មវិធី Kinemaster បាទតោះមកកាត់ពេលយូរចូលកាត់អស់គ្នាបាទហើយសូមជួយចុច Subscribe